បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគមកម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញថ្ងៃនេះខ្ញុំសូមបង្ហាញវីដេអូថ្មីមួយទៀតដែលបងប្អូនគ្នាកែងតែឆ្ងល់ថាលោកគ្រូហេតុអ្វីបានជាវីដេអូខ្ញុំមិនឃើញចំនួន like ជាក់ស្ដែងនៅក្នុង Channel បងប្អូនឃើញ like ឃើញ comment ធម្មតាប៉ុន្តែនៅលើវីដេអូវាមិនបានបង្ហាញពាក់ព័ន្ធនឹង like នឹង unlike ទេអូខេអញ្ចឹងនេះឃើញបងប្អូនឃើញទេឃើញ like ប៉ុន្តែនៅពេលដែលបងប្អូនចាក់បាទពេលបងប្អូនចាក់វីដេអូនេះគឺមិនឃើញចំនួន like ទេអូខេអត់បង្ហាញនិយាយទៅបើអត់បង្ហាញតែម្ដងនេះអត់បង្ហាញចំនួន like និងចំនួន dislike ទេតែ view និង comment ឃើញធម្មតាតោះនេះប៉ុន្តែបើសិនជាបងប្អូនគ្នាចូលមកកាន់វីដេអូផ្សេងបាទវីដេអូផ្សេងបាទបើសិនជាបងប្អូនចូលវីដេអូផ្សេងបងប្អូននឹងឃើញចំនួន like និង unlike ធម្មតាបាទតោះឥឡូវដំណោះស្រាយអញ្ចឹងទី1បងប្អូនគ្នាសូមចូលមកកាន់ YT Studio បាទសូមចូលមកកាន់ YT Studio នៅក្នុង Channel បងប្អូនអរគ្នាបន្តមកទៀតបងប្អូនត្រូវតែមើលថាតើវីដេអូមួយណាដែលមិនបានបង្ហាញចំនួន like និង unlike អូខេបាទអញ្ចឹងបងប្អូនសូមចុចនៅលើវីដេអូនោះនេះជាវីដេអូដែលមិនឃើញ like អញ្ចឹងបងប្អូនចុចលើវាបន្តមកទៀតបងប្អូនសូមចុច edit កន្លែងនេះគឺគេហៅថាសញ្ញាខ្មៅដៃនេះបងប្អូនចុចលើវាមកបាទបន្តមកទៀតបងប្អូននឹងឃើញកន្លែងនេះគេហៅថា advanced setting ទាញបន្តិចមកបងប្អូនឃើញទី3ណា advanced setting ចុចនៅលើ advanced setting ណា advanced setting ហើយបងប្អូន scroll មកក្រោមបន្តិចនេះបងប្អូននឹងឃើញកន្លែង comment នេះ community ហ្នឹងណាបងប្អូននឹងឃើញ comment ហ្នឹងគឺក្រុម comment ហ្នឹងបងប្អូនឃើញ user can view rate for this video អញ្ចឹងមានថាគេចំណាត់ថ្នាក់ហៅថា rating ហ្នឹងណាចំណាត់ថ្នាក់អញ្ចឹងបើឃើញជាវាបិទបែបនេះបងប្អូនសូមបើកវាមកវិញបាទបើឃើញវាខ្មៅដាក់វាពណ៌ blue មកវិញតោះនេះបងប្អូនគ្នាតមកទៀតគ្រាន់តែចុច save ទៅជ្រួចជាការស្រេចបាទនេះគឺជាអ្វីដែលបងប្អូនតែឆ្ងល់ថាហេតុអ្វីបានជាវីដេអូបងប្អូនមិនឃើញចំនួន like និង dislikeនៅលើវីដេអូអញ្ចឹងនៅពេលដែលបងប្អូនចាក់ទៅវានឹងបង្ហាញ like ធម្មតាមកវិញបាទតោះនេះ like យើងមានប៉ុន្មានវាមកវិញបាទនេះគឺជាដំណោះស្រាយសម្រាប់បងប្អូននេះដែលមានបញ្ហាបែបនេះដែលវីដេអូបងប្អូនមិនឃើញចំនួន like បាទដោយប្រើជាមួយនឹង YT Studio តោះនេះបើសិនជាយើងប្រើជ្រោមដូចគ្នាដែរសំខាន់គឺបងប្អូននេះសូមចូលទៅរកពាក្យកន្លែងហ្នឹងចូលទៅកាន់ Advanced Setting បាទ Advanced Setting ហើយសូមអស់កន្លែងនេះ User can view rating for this video បាទក្នុង computer ដូចគ្នាដែរសូមរកពាក្យហ្នឹងទៅបងប្អូននឹងអាចបើកមកវិញបានហើយចំនួន like នៅលើវីដេអូបងប្អូនអរគ្នាបាទអរគុណច្រើនវីដេអូនេះមានតែប៉ុណ្្នឹងទេព្រោះជាដំណោះស្រាយសម្រាប់បងប្អូនដែលគាត់បាត់ like គាត់ថាលោកគ្រូបាត់ like ទៅណាមិនអត់ឃើញចំនួនអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញណាដោយសារយើងបិទកុំឲ្យគេផ្ដល់ចំណាត់ថ្នាក់ឬក៏ផ្ដល់ការពេញចិត្តនៅលើវីដេអូយើងតែប៉ុណ្្នឹងឯងបាទវាអត់មានការខុសគោលការណ៍ YouTube អីទេអរគុណបាយបាយ